ស like ារលិខិតចុះថ nah ្ង so ៃទី30ខែកក្កដាឆ្នាំ2013របស់លោកជំទាវយាងឡាស៊ីណាវាត់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃផ្ញើជូនសម្តេចជួនហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចជួននាយករដ្ឋមន្ត្រីតាងនាមរាជរដ្ឋាភិបាលនិងប្រជាជនថៃខ្ញុំមានក្តីសំណោះរីករាយយ៉ាងក្រៃលែង សោមផ្ញើជូនសម្ដេចតេជោនៅអមណោសាទោយ៉ាងកក់ក្ដៅនឹងសពសាទិកាពរជូនសម្ដេចតេជោក្នុងឱកាសជ័យជំនះរបស់កណបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតទូទៅថ្មីថ្មីនេះខ្ញុំជឿជាក់ថាក្រមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចតេជោព្រះរាជឫទ្ធិកម្ពុជានឹងបន្តរីកចម្រើននិងជំនះរាល់ភាពប្រឈមទាំងឡាយ ដែលអាចមាននៅពេលខាងមុខខ្ញុំសូមឆ្លៀតឱកាសនេះអះអាងជាថ្មីនឹងការប្តេជ្ញាចិត្តរបស់ប្រទេសថៃក្នុងការបន្តពង្រឹងទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការយូអងវ៉ែងជាមួយកម្ពុជាខ្ញុំជឿជាក់ថាក្រមការដឹកនាំរបស់សំណាក់ឯកជូទំនាក់ទំនងទ្វីបភីគីរបស់យើងនឹងបន្តបោះចំហ៊ានទៅមុខដើម្បីវិវឌ្ឍន៍ នឹងផលប្រយោជន៍ទៅវិញទៅមករបស់ប្រជាជននិងប្រទេសយើងទាំងពីរសូមសម្ដេចតេជោមេត្តាទទួលក្នុងការគោរពរាប់អានដល់ខ្ពង់ខ្ពស់អំពីខ្ញុំជាងឡសីនវ័តនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃ